សុខចិត្តជប់ជុំទោះមានក្រសុខចិត្តរឿងសល្អជាងខ្មៅសុខចិត្តប្តីផ្ដាស់នាំប្រះប្រោនរឿងនាំភ្លាំងផ្លាត់ព្រោះប្រហែសុខចិត្តអត់រៀនអត់ចាំចេះរឿងអត់ចំណេះចេះខាងខុសសុខចិត្តឆ្អែតពោះព្រោះចៃខ្ចីរឿងស្វាយទឹកត្រីជុំស្រីប្រុសសុខចិត្តខិតចូលមិនព្រមចុះរឿងត្រូវឬខុសអត់អៀនខ្មាស់ សុខចិត្តអត់ស្ដីអ្វីទាំងអស់រឿងឃើញគេស្រស់ចង់ប្តេះផ្ដាសសុខចិត្តធ្វើពើធ្វើមុខក្រាស់រឿងខុសស្រឡះច្បាស់ជាទាស់សុខចិត្តប្តេះផ្ដាសនាំប្តឹងផ្ដាល់រឿងយល់មិនដល់នាំទំនាស់សុខចិត្តលះបង់ទ្រព្យរបស់រឿងស្មានគេស្មោះរហូតចាស់សុខចិត្តបដញ្ញាប្តឹងប្តូរប្តីរឿងកូនប្រុសស្រីត្រូវប្រត់ប្រាស់សុខចិត្តបាក់បែកចែកកម្មក្រាស់ រឿងខុសឆ្គងខ្លះអត់សន្តោសុខចិត្តខាងលើកុំឲ្យមានរឿងអ្វីបំពេញតែងតែខុសសុខចិត្តចាញ់ខ្លះក៏ចាញ់ចោះរឿងចេះសន្តោសអត់វិនាសុខចិត្តជួបជុំទោះមានក្ររឿងអាក្រក់ល្អរឿងគ្រាវាសុខចិត្តអន់អាក់ដាក់មានលះរឿងគ្រប់ក្រងផ្ទះលំបាកណាស់